ឈាមសេ ហ៎ឈាម ឈាមសេបង អូឈាមប្រភេទសេណា ចា នៅវែងស្រីឈាមសេទៀតអញចង់ដឹងប្រវត្តិរូបប្អូនទាំងពីរសិនណា បាទបងបាទ ឥឡូវបងសួរខាងប្រុសមុនចុះណា បាទបងបាទបាទ អឺប្អូនប្រុសឈ្មោះអីដែរអូន រស់មិនយូរ ហ៎រស់មិនយូរ បាទរស់មិនយូរ រស់មិនយូរ បាទ អូនកំពុងធ្វើការកន្លែងបងបានប្រហែលខែអូន អត់អីទេបងសុខភាពខ្ញុំធម្មតាគាត់នេះឈ្មោះម៉ែឪដាក់មកចឹង អូរស់មិនយូរយូរម៉ានឆ្នាំហ្នឹង 32បង 32ស្រុកកំណើតអូនឯងអ្នកស្រុកណាអូនកើតនៅណា ខ្ញុំនៅភូមិដេរឆានសង្កាត់ថ្លើមធំឃុំចាក់រុក ស្រុកខ្មែរទេអូនឯង នៅស្រុកខ្មែរយើងតែលោកបងមិនដែលទៅដល់ហ្នឹង បាទកែរកកន្លែងកើតទៀតណា បាទ ចុះថ្ងៃនៅណាឥឡូវ រស់នៅបច្ចុប្បន្នមែនបង នៅបច្ចុប្បន្នថ្ងៃហ្នឹង រាល់ថ្ងៃនៅត្រឡោកបែក ហ៎ ត្រឡោកបែក ត្រឡោកបែក បាទ ពីមុខចឹងនៅត្រឡោកបែកស្មានឈាមអូនឈាមឈាមប្រភេទអីដែរអូន ABC បង អាបេបាទ ABC ABC និយាយលេងបងឈាម B ឈាម B បាទឈាម B B ពុកម្ដាយឪពុកអូនឈ្មោះអីដែរ រស់វេទនា បាទ រស់វេទនា អូនមកព្រោះព្រោះហ្នឹងហ្នឹង បាទ គាត់នៅរស់ទៅអូនណា គាត់នៅរស់តើបងរស់រាល់ថ្ងៃ គាត់វេទនា បាទអត់ទេឈ្មោះគាត់ចឹងតាំងពីដើម ឈ្មោះគាត់ គាត់សុខភាពយ៉ាងអី ចុះម្ដាយ សួមសំ ហេមិនសួរមិនសមអីទេគាត់ចង់ដឹងថាព័ត៌មានផ្ទាល់ខ្លួនគ្រួសារអូនឯងនេះហើយម្ដាយអូនឯងគាត់ឈ្មោះអី សួរមិនសម ហីសួរមិនសមម៉េចម្ដាយអូនឯងនេះឈ្មោះអីគេ សួរមិនសមម៉ាក់ម្ដាយខ្ញុំឈ្មោះសួរមិនសមហ្នឹង ម្ដាយអូនឯងឈ្មោះសួរមិនសមហ៎ បាទសួរមិនសម សួរមិនសមអូនមានបងប្អូនប៉ុន្មាននាក់អូន 3នាក់ 3នាក់ បាទ ទី1ឈ្មោះគេអូន រស់មិនទៀងរស់មិនទៀង អត់ទៀងទេរស់មិនទៀងណា បាទ អឺទីរស់មិនទៀងចុះទី2 រស់តោកយ៉ារស់តោកយ៉ាបង រស់តោកយ៉ា បាទទី3ខ្ញុំរស់មិនយូរខ្ញុំពៅ ហើយគ្រួសារអូនឯងសិតតែរស់វេទនារស់តោកយ៉ារស់អីអញ្ចឹងហ្មងអី អត់ទេបងគ្រួសារខ្ញុំរស់សុខភាពអីធម្មតាគាត់ឈ្មោះតពីកំណើតពីដូនតាមកដាក់ចឹងដាក់ចឹងទៅហ្មងបង អូ ជី តាំង វភាពគ្រួសាររស់នៅអត់អីទេ OK OK ឥឡូវណាគ្រួសារវេទនា OK ទីទៀតបងនឹងប្រាប់ការងារត្រូវធ្វើម៉េចធ្វើម៉េចណា បាទបងបាទ OK ឥឡូវចាំចូលដល់បងអូនស្រីមួយសិនណាចាំតិចសិនណា បាទបងបាទ បងអូនស្រីឈ្មោះគេអូន មិនសាវ៉ា បងចង់ដឹងឈ្មោះឈ្មោះអូនឯងណាឈ្មោះអីគេមិនមែនរឿងអូនឯងសាវ៉ាមិនសាវ៉ាទេឈ្មោះអីគេ មិនសាវ៉ា ឈ្មោះឈ្មោះឪពុកម្ដាយអូនឯងដាក់ឲ្យនោះឈ្មោះអីគេ ខ្ញុំមិនសាវ៉ាហ្នឹងបងឈ្មោះមិនសាវ៉ា អូតកូលមិនឈ្មោះសាវ៉ាអញ្ចឹងហ៎ ចា OK អាយុប៉ុន្មានឆ្នាំហ្នឹងអូន 24 24ហ៎អូនឯងអ្នកស្រុកណាអូនកើតនៅណាដែរ អឺនៅបសែតបងបសែតកំពង់ស្ពឺ អូកំពង់ស្ពឺយើងហ្នឹង ចា ទីលំនៅបច្ចុប្បន្ននៅណាដែរអូនរងថ្ងៃរស់នៅណាដែរប ច្ចុប្បន្នវែងស្រេងវែងស្រេង វិញស្រីហ៎ ចា បងទៅដូចមិនដែលឃើញអូន បងវែងស្រេងប៉ុណ្ណាណីបាយទៅមកជួបនៅផ្ទះខ្ញុំមក ណាបងទៅយប់យប់មែនឈាមអូនឈាមឈាមប្រភេទអីដែរអូន ឈាមសេ ហ៎ឈាម ឈាមសេបង អូឈាមប្រភេទសេណា ចា នៅវែងស្រីឈាមសេទៀតអញ OK ឪពុកឪពុកអូនឈ្មោះអីអូន ខំមិនលែង ខំយើងហ្នឹង អត់ហ្នឹងគាត់ឈ្មោះខំមិនលែង មិនលែងម្ដាយ មិនសំខាន់ ទេវាមិនសំខាន់ម៉េចអានេះវាព័ត៌មានតាក់ទងគ្រួសារអូនឯងបងចង់ដឹងឪពុកម្ដាយហ្នឹងឥឡូវម្ដាយឈ្មោះអី មិនសំខាន់ ណោទៀតព័ត៌មានតាក់ទងនឹងម្ដាយអូនឯងគាត់ឈ្មោះអី ខ្ញុំប្រាប់ថាម្ដាយខ្ញុំឈ្មោះមិនសំខាន់ហ្មង អូគាត់ឈ្មោះមិនសំខាន់ណា ចាមិនសំខាន់ អើយតូលមិនសំខាន់ OK បងប្អូន បងប្អូន2នាក់បង ពីរនាក់ពីរនាក់ OK ទី1ឈ្មោះអូន មិត្តរំខាន មិនរំខាន ហ្នឹងហើយ OK មិនរំខានឈ្មោះគ្រូព្រោះណា ហើយខ្ញុំ ទីពីរ ពៅ អូអូនឯងហ្នឹងហ៎ ចាមិនសាវ៉ា សាវ៉ាមិនរំខាន OK តាក់ទងនឹងការងារខាងអនាម័យហ្នឹងអូនឯងធ្វើបានទេអូនណា ធ្វើបានបងអត់អីទេបទពិសោធន៍ខ្ញុំច្រើនឆ្នាំហើយបោះជូតអីលៀមប្រគុណអីហ្នឹងធ្វើបាន